ច្ចុប្បន្នជួហ៊ុនសែនក៏បានបញ្ជាក់យ៉ាងមើលមាត់ថាឲ្យតែបំពេញផលប្រយោជន៍ប្រជាជនបើទោះបីជាខ្លាពោះរុយកណ្ដូបកណ្ដុលជាដើមដាច់ខាតត្រូវតែវាយចាតើតើនឹងចំណុចនេះផងដែរសូមតាមដាននៅប្រសាសន៍របស់សម្តេចជួចាធ្វើដំណើរកែថាស្វាហាប់ហើយយើងត្រូវតែយកចេញពីជើងរបស់យើងពីក្នុងស្រីជើងរបស់យើងក្របគ្រោះក៏ដោយខ្សាច់ក៏ដោយត្រូវយកចេញពីជើងរបស់យើងឲ្យអស់បើមិនដូច្នោះទេយើងមិនអាចដើរទៅមុខទៀតបានទេហើយឬក៏យើងដើរទៅវាមានពងជើងរបស់យើងឈឺជើងជឺរបស់យើងខ្ញុំចង់និយាយថាមន្ត្រីរាជការណាដែលធ្វើអំពើប្រេះប្រាសត្រូវតែទទួលនៅវិន័យដែលពួកគេនឹងត្រូវទទួលការបណ្ដឹងចេញឬក៏ត្រូវទទួលវិន័យធ្ងន់ធ្ងរជាងនេះតាមរយៈនៃការផ្ដន្ទាទោសដោយច្បាប់នៅតែប្រមាណម៉ោងក្រោយទៀតនឹងអាចដឹងរឿងខ្លះៗដែលខ្ញុំចាត់ទុកថាពេលនេះខ្លាក៏វាយពោះក៏វាយកដោក៏វាយកដោបក៏វាយរុយក៏វាយវាយទាំងអស់ហើយតែបំផ្លាញដល់ផលប្រយោជន៍រំខានដល់ផលប្រយោជន៍ប្រជាពលរដ្ឋគឺត្រូវតវ៉ៃហើយខ្ញុំដើរដល់អភិកម្មទី5ដែលចាំបាច់ត្រូវទៅធ្វើហើយម្សិលមិញមានការប្រជុំអ្នកទាំងឡាយនៅក្នុងខេត្តត្បូងឃ្មុំសិទ្ធិបានអង្គុយស្រាប់នៅអ្វីដែលខ្ញុំបាននិយាយខ្ញុំគ្មានពេលបន្ថែមអបរំណែនាំបន្ថែមទេព្រោះខ្ញុំបានច្រើនប្រើពេលច្រើនហើយដូច្នេះខ្ញុំអត់មានពេលដើម្បីនឹងនិយាយជាមួយអស់លោកអ្នកតទៅទៀតទេទាំងមន្ត្រីរាជការស៊ីវិលទាំងកម្លាំងប្រវត្តិកុំថាណែឯងពាក់ផ្កាយពាក់លោកខែក៏ខ្ញុំយកចេញពាក្យដែលខ្ញុំប្រើថាខ្លាក៏វាយខ្លាក៏វាយពោះក៏វាយកដោក៏វាយកលាតក៏វាយរុយក៏វាយវាយទាំងអស់ព្រោះនេះខ្ញុំចង់ឲ្យល្បឿននៃការអភិវឌ្ឍរបស់យើងវាទៅមុខដោយមិនឈប់ឈរហើយដែលប្រជាជនទទួលស្គាល់ថាអ្វីដែលគាត់បានប្រឹងបោះឆ្នោតឲ្យគណៈបកប្រជាជនពួកគាត់នឹងទទួលផលបានពិតប្រាកដពីការអភិវឌ្ឍរបស់យើងដោយគ្មានការរំខានពីមន្ត្រីដែលស៊ីប្រាក់ខែរបស់រដ្ឋនោះទេ